យុទ្ធសាស្ត្រចំនួនទាំង4របស់លោកអុកញ៉ាកិតម៉េងដែលធ្វើឲ្យលោកជោគជ័យដូចសពថ្ងៃសពថ្ងៃនេះក្រុមហ៊ុន Royal Group គឺជាបណ្ដុំក្រុមហ៊ុនធំជាងគេបំផុតនៅកម្ពុជាទោះបីជាមានអាជីវកម្មរបស់លោកខ្លះមើលទៅហាក់ដូចជាមានការធ្លាក់ចុះក្តីតែអ្វីជាយុទ្ធសាស្ត្ររបស់លោកអុកញ៉ាកិតម៉េងក្នុងការបង្កើតក្រុមហ៊ុនយ៉ាងច្រើនដោយជោគជ័យរហូតមកដល់សពថ្ងៃនេះ1ឈានចូលទីផ្សារឲ្យបានមុនគេក្រុមហ៊ុនជាច្រើនដែលបង្កើតឡើងដោយលោកអុកញ៉ាកិតម៉េងគឺជាក្រុមហ៊ុនរកស៊ីលើផ្នែកដែលពុំទាន់មានគូប្រកួតប្រជែងនៅឡើយតួយ៉ាងដូចជាក្រុមហ៊ុនដឹកជញ្ជូនតាមផ្លូវដែកធូលរ៉ូយ៉ាល់រៀលវេដែលទទួលសិទ្ធិធ្វើអាជីវកម្មរយៈពេល35ឆ្នាំលើផ្លូវដែកកម្ពុជាក្រោយសង្គ្រាមបញ្ចប់ផ្លូវដែកកម្ពុជារងការខូចខាតជាដំណំដោយសារគ្មានការថែរក្សានិងអភិវឌ្ឍដោយសារការវិនិយោគលើផ្លូវដែកត្រូវការដើមទុនច្រើនគេមិនរំពឹងឡើយថានឹងមានគូប្រជែងជាមួយធូលរ៉ូយ៉ាល់រៀលវេក្នុងការកសាងខ្សែរថភ្លើងថ្មីប្រកួតជាមួយលោកអុកញ៉ាកិតម៉េងជាឧទាហរណ៍មួយទៀតដែលបង្ហាញថាលោកអុកញ៉ាកិតម៉េងជាមនុស្សរហ័សក្នុងការចូលទីផ្សារឲ្យបានមុនគេគឺការចាប់ផ្ដើមក្រុមហ៊ុនបណ្ដាញទូរស័ព្ទចល័តសើខាតនៅឆ្នាំ1997ក្រោយពេលបានត្រឡប់មកស្រុកខ្មែរវិញនៅឆ្នាំ1991លោកក៏ចាប់ផ្ដើមឃើញឱកាសជាច្រើននៅក្នុងទីផ្សារកម្ពុជាឱកាសដែលលោកមិនឲ្យរំលងបាននោះការផ្ដល់សេវាកម្មទូរស័ព្ទដល់ប្រជាជនខ្មែរដែលទើបឆ្លងកាត់សង្គ្រាមនិងមិនដែលមានទូរស័ព្ទប្រើហើយកំពុងមានតម្រូវការក្នុងការទាក់ទងគ្នាដោយសារការចូលក្នុងទីផ្សារបានមុនគូប្រកួតប្រជែងភាគច្រើនក្រុមហ៊ុនសើខាតបានក្លាយជាក្រុមហ៊ុនលំដាប់លេខ1និងបានផ្ដល់នូវប្រាក់ចំណេញយ៉ាងច្រើនដល់ក្រុមហ៊ុន Royal Group ត្រូវបានប្រើដើម្បីពង្រីកអាជីវកម្មក្រោយៗផ្សេងទៀត2យុទ្ធសាស្ត្រសមត់ខៀវស្រដៀងគ្នានឹងយុទ្ធសាស្ត្រឈានចូលទីផ្សារមុនគេផងដែរលោកក៏បានអនុវត្តនូវយុទ្ធសាស្ត្រសមត់ខៀវយុទ្ធសាស្ត្រសមត់ខៀវមានគោលដៅជំរុញក្រុមហ៊ុនឲ្យងាកចេញពីទីផ្សារដែលកំពុងមានការប្រកួតប្រជែងខ្លាំងហត់ឈាមគ្នាដោយបង្កើតនៅទីផ្សារថ្មីមួយជាឧទាហរណ៍លោកបានបង្កើតនៅក្រុមហ៊ុនទូរទស្សន៍ Digital ដំបូងគេខុសពីក្រុមហ៊ុនខ្សែកាបដែលកំពុងមានការប្រកួតប្រជែងគ្នាខ្លាំងស្រាប់ទៅហើយដោយផ្ដល់សេវាប៉ុស្តិ៍ទូរទស្សន៍ដូចគ្នានិងទូរទស្សន៍ខ្សែកាបដែរតែ One TV ប្រើបច្ចេកវិទ្យា Digital ដែលជាបច្ចេកវិទ្យាថ្មីខុសពីខ្សែកាបដែលប្រើបច្ចេកវិទ្យាចាស់ Analog ដូច្នេះលោកមិនបានបំបែកនៅទីផ្សារខ្សែកាបដែលអាចនឹងធ្លាក់ចុះពេលអាស៊ានតម្រូវឲ្យប្រទេសជាសមាជិកងាកមកប្រើទូរទស្សន៍ Digital នោះទេតែលោកបានបង្កើតទីផ្សារថ្មីមួយផ្សេងទៀតគឺទូរទស្សន៍ Digital មួយវិញទៀតលោកមើលឃើញថាប៉ុស្តិ៍ទូរទស្សន៍សប្តាហ៍មានកាន់តែច្រើនហើយការប្រកួតប្រជែងគ្នាកាន់តែខ្លាំងជាពិសេសលើកម្មវិធីកំសាន្តលោកអុកញ៉ាកិតម៉េងក៏បានងាកចេញពីកម្មវិធីកំសាន្តទៅបង្កើតប៉ុស្តិ៍ទូរទស្សន៍ព័ត៌មាន24ម៉ោងវិញគឺ CNC ប៉ុស្តិ៍ថ្មីនេះពេលនោះគឺគ្មានការប្រកួតប្រជែងហើយបែរជាបង្កើតនៅទីផ្សារថ្មីមួយសម្រាប់វិស័យសោតទស្សន៍ព័ត៌មាន3ចាប់ដៃគូបរទេសដែលមានជំនាញខ្ពស់នៅស្រុកខ្មែរលោកគិតម៉េងជាពាណិជ្ជករទី1ហើយដែលល្បីខាងគៀងគោរកដៃគូបរទេសមកដាក់ទុនរកស៊ីនៅកម្ពុជាធនាគារ ANZ Royal ហាងអាហារ KFC
ក្រុមហ៊ុនដឹកជញ្ជូន Tool Royal Cambodia ក្រុមហ៊ុនបណ្ដាញទូរស័ព្ទចល័ត Circard និងក្រុមហ៊ុនអាកាសចរកម្ពុជា Airline សុទ្ធតែត្រូវបានបង្កើតឡើងជាមួយក្រុមហ៊ុនបរទេសដែលមានកេរ្តិ៍ឈ្មោះល្បីនិងមានបច្ចេកវិទ្យាខ្ពស់ឯកឧត្តមសុកស៊ីផាណាបានមានប្រសាសន៍ប្រាប់ទស្សនវិស័យកម្ពុជានាពេលថ្មីៗនេះថាឱកាសមួយដែលកម្ពុជាគួរតែគិតពេលអាស៊ានបើកចំហសេដ្ឋកិច្ចរបស់ខ្លួនគឺការចាប់ដៃគូរកស៊ីជាមួយក្រុមហ៊ុននៅក្រៅស្រុកដើម្បីទាញយកបច្ចេកទេសក៏ដូចជាមូលធនផងដែរពីក្រុមហ៊ុនទាំងនោះដូច្នេះនៅពេលអាស៊ាន2015ឈានមកដល់គេអាចរំពឹងបានថាលោកអុកញ៉ាកិតម៉េងនិងក្រុមហ៊ុនរបស់លោកនឹងមានឱកាសកាន់តែច្រើនក្នុងការបោះទុនវិនិយោគជាមួយក្រុមហ៊ុនបរទេសដោយសារលោកមានបទពិសោធន៍ស្រាប់ទៅហើយលើការងារនេះអ្វីដែលគួរឲ្យសរសើរនោះគឺភាគច្រើនក្រុមហ៊ុនរបស់លោកដែលចូលហ៊ុនគ្នារកស៊ីជាមួយក្រុមហ៊ុនបរទេសទាំងនោះគឺសុទ្ធតែទទួលបានជោគជ័យនិងប្រាក់ចំណេញយ៉ាងច្រើនពីការវិនិយោគរបស់ខ្លួនតួយ៉ាងក្រុមហ៊ុន Millicom ដែលបានចូលរួមបង្កើត Mobitel ជាមួយក្រុមហ៊ុន Royal Group បានលក់ភាគហ៊ុនរបស់ខ្លួនទាំងអស់ទៅឲ្យលោកអុកញ៉ាកិតម៉េងវិញដោយសារទទួលបានប្រាក់ចំណេញរហូតដល់ 50,000% នៃដើមទុនដំបូង4. ព្យាករណ៍ពីតម្រូវការអនាគតអនាគតកម្ពុជានឹងមានភ្ញៀវទេសចរបរទេសកាន់តែច្រើនដូច្នេះលោកអុកញ៉ាកិតម៉េងបានសហការបង្កើតក្រុមហ៊ុនអាកាសចរកម្ពុជា Airline ការប្រមើលមើលពីអនាគតមួយទៀតគឺនៅពេលប្រទេសកាន់តែរីកចម្រើនកម្ពុជានឹងត្រូវការព័ត៌មានកាន់តែខ្លាំងជាលទ្ធផលប៉ុស្តិ៍ទូរទស្សន៍ព័ត៌មាន24ម៉ោងត្រូវបានបង្កើតឡើងដំបូងគេនៅកម្ពុជាជំនាញមើលនេះអនាគតនេះហើយដែលលោកអុកញ៉ាកិតម៉េងតែងតែយកមកប្រើមុនពេលសម្រេចបើកអាជីវកម្មអ្វីមួយទោះបីជាលោកត្រូវបានគេស្គាល់ថាជាមនុស្សកាចបន្តិចតែស្នាដៃរបស់លោកបានជួយធ្វើឲ្យសេដ្ឋកិច្ចមានការរីកចម្រើនប្រជាជនជាច្រើនមានការងារធ្វើនិងមានឱកាសរៀននៅជំនាញល្អល្អពីការងារដែលក្រុមហ៊ុនលោកអុកញ៉ាកិតម៉េងបានផ្តល់ឲ្យក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះក្រុមហ៊ុន Royal Group បានធ្វើឲ្យវិស័យជាច្រើនមានការផ្លាស់ប្ដូរដែលវិស័យទាំងនោះរួមមានទូរគមនាគមន៍និងអ៊ីនធឺណិតវិស័យធនាគារនិងធានារ៉ាប់រងវិស័យដឹកជញ្ជូននិងវិស័យជាច្រើនផ្សេងផ្សេងទៀតតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបំផុតថានចូលទៅកាន់ Channel Teacher ខ្មែរព្រោះអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច